ខ្ញុំឃើញខ្លះខ្លះណាដែលគាត់យកកុមារមកបដោះបដាក្នុងវិស័យសិល្បៈសំដែងជ្រៀងឬក៏អីចឹងទៅប៉ុន្តែខ្ញុំចង់ឲ្យមានចំណុចមួយដែលខ្ញុំមានអារម្មណ៍ខ្ញុំទើសចិត្តមែនតើហើយខ្ញុំចេះតែចង់និយាយតាមInstagram ខ្ញុំអីដូចគ្នាបន្តែខ្ញុំមានឱកាសឥឡូវខ្ញុំបានមកក្នុងកម្មវិធីអរគុណមែនតើខ្ញុំចង់និយាយថាគាត់គួតអត់វាអត់ខុសទេដែលគាត់នាំក្មេងឲ្យមានការងារធ្វើមានវិបបង្ហាញទេពកោសល្យរបស់គាត់ប៉ុន្តែមួយការសិក្សាខ្ញុំមានអារម្មណ៍ថាគាត់បងពេលដែលគាត់បង្រៀនក្មេងនឹងទៅផ្លូវហ្នឹងណាគាត់ផ្លិចផ្ដោតការសិក្សាចូលក្នុងហ្នឹងធ្វើឲ្យក្មេងហ្នឹងគិតថាអញមិនបាច់រៀនទេអញមានតែការងារគ្រប់គ្រាន់បាទលេលើអីតាមវីដេអូហ្នឹងទៅអញមានលុយចាយអញបាច់ខំប្រឹងរៀនអីវាបន្តក្មេងទៅជាធ្វើឲ្យក្មេងក្រោយៗមកទៀតគិតថាអញក៏មិនបាច់រៀនដែរអញបង្កើតតែវីដេអូថ្ងៃថ្ងៃបង្កើតតែវីដេអូទៅអញ្ចឹងសង្គមជាតិយើងទៅថ្ងៃមុខនឹងមិនទៅហើយនឹងខ្ញុំគិតអញ្ចឹងអូខេនេះវាបានដូចជាយើងដាំម្ទេសម្ដងប្រុងដេកបេះផ្លែ10ឆ្នាំវាអត់បានទេព្រោះរដូវកាលយើងមើលអារដូវកាលវែងបើទោះបីជាយើងចង់ចូលសិល្បៈក៏គប្បីតែយើងឲ្យកូនក្មេងនឹងរៀនខាងវប្បធម៌ទូទៅវាបានច្រើនដែរហើយវាមានឱកាសច្រើនតែបើយើងចេញទៅអាគុយយើងបញ្ចូលថ្មអត់ភ្លើងយើងអាទូរស័ព្ទយើងបញ្ចូលថ្មអត់តពេញយើងបញ្ញាប់ប្រើពេកវាមិនមែនវាអស់អ៊ីវទៅវិញហើយជាពិសេសឥឡូវហ្នឹងទាំងកូនគេទាំងកូនខ្ញុំឲ្យតែម្ហូបខ្មែរមកណូដូចនេះទៅជាអត់មានតែមិនសោះប៉ុន្តែអត់ដឹងថាម្ហូបខ្មែរសុទ្ធតែជាអសុទ្ធចាឱសថច្រើនបាទទាំងវីតាមីនប្រូតេអ៊ីនក៏មាននៅក្នុងនឹងដែរបាទមើលដូចអាម៉ែថ្នាំស្ពងនោះនឹងទាំងអស់បាទដូចអាម៉ុកឯងបើគិតមើលត្រីទូចទូចដែលបុកឆ្អឹងហ្នឹងហ្នឹងសិតតែកាល់ស្យូមសិតតែអីល្អសម្រាប់ស្ត្រីហើយនោះបាទចាស់ចាស់គាត់អាយុវែងគាត់ងាយឈឺគាត់ឈ្នះមួយជំងឺហ៎ដាសាយយើងតែបន្តិចដើរតិចអើយបដាសាយហើយអើយលៀកពងកោហើយដោយសារអីយើងអត់មានលក្ខ័យអត់មានដេញអត់មានខ្ជាយអត់មានលមៀតសុទ្ធតែអានឹងឆ្នាំស្ពងទាំងអស់សុំថែមមួយថែមខ្ញុំសុំថែមមួយថាគេឲ្យនិយាយមិននិយាយទេពេលគេចាប់ថែកាត់គ្នាផ្លិចទៀតឡើយបងកាត់ទៀតតោះសុំជ័យខ្ញុំចង់និយាយថាចេះខ្ញុំគុំយូរហើយបងអារឹកបានហើយគាត់ចេះញ៉ាំហើយនិយាយទៅនិយាយទៅនោះទៀតទៅបងសម្រាប់ខ្ញុំបដោតទៅបងផ្លិចលើខ្លាចគ្នាកពុបនេះអូខេបោះថាខ្ញុំសុំតណាខ្ញុំសុំតថាថ្មីថ្មីសម័យឥឡូវចូលចិត្តសរសេរជាស៊ីងខ្មែរអសរខ្មែរជាស៊ីងអង់គ្លេសអូចាខ្ញុំអត់ពេញចិត្តចំណុចហ្នឹងចាឡើយបងមានអារម្មណ៍មិនដែរនៅពេលដែលសរសេរអសរខ្មែរជាស៊ីងហ្នឹងទៅស្រួលអានអត់ពេលខ្លះស្រួលអានអត់ខ្ញុំអានអត់ដាច់ទេអសរឡានេះប៉ុន្តែនេះតាមការយកឃើញរបស់ក្មេងៗគាត់គិតថាវាងាយស្រួលសរសេរជាងអសរខ្មែរប៉ុន្តែដោយសារអសរខ្មែរយើងដោយសារយើងនៅមានជើងមានស្រាក់ផ្សំប៉ុន្តែហ្នឹងឯងជាមូលហេតុដែលធ្វើឲ្យក្មេងៗខ្មែរខ្លះបើមិនជឿទេកាន់ក្តារខៀនទៅឲ្យគាត់សរសេរគាត់សរសេរពាក្យខ្មែរខុសហ่ะហើយវាភាពជាវាភាពអាម៉ាស់មែនតើសូម្បីខ្ញុំខ្លួនឯងពេលខ្លះខ្ញុំសរសេរអសរខ្មែរឲ្យម៉ាក់ខ្ញុំក៏តែមកប្រាប់ថាសរសេរខុសខ្ញុំអាម៉ាស់ខ្លួនឯងមែនតើអញ្ចឹងខ្ញុំគិតថាពួកយើងគួរតែសរសេរខ្មែរអសរខ្មែរយើងហ្មងតែអ្វីដែលខ្ញុំនិយាយមុនហ្នឹងដែលជាម្ហូបខ្មែរយើងតែសរសេរអង់គ្លេសក៏ពីក្រុមហ្នឹងគឺដើម្បីឲ្យភ្ញៀវបរទេសងាយស្រួលចា៎ពាក្យម្ហូបរបស់ខ្មែរយើងទេប៉ុន្តែអត់ជំរុញអត់ជំរុញឲ្យនិយាយថាតែអសរខ្មែរយើងណាឲ្យសរសេរជាហែងណាជាស៊ីងអង់គ្លេសទេថាប្រហុកខ្មែរយើងសរសេរប្រហុកឲ្យគេអានជាម្ហូបខ្មែររបស់យើងជាម្ហូបខ្មែររបស់យើងចា៎